សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារា។ខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាលោកបិទសម្រាប់ធ្លាប់សារភាពម្ដងហើយក៏ប៉ុន្តែគឺជារឿងដែលត្រូវអន់ចិត្តយ៉ាងខ្លាំង។កាលនៅត្រឹមថ្ងៃទី14ខែកក្កដាឆ្នាំ2023រឿងរ៉ាវរបស់លោកបឺតសម្រេចបានអង្គថាខ្លួនជាកូនប្រុសបង្កើតរបស់អធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រនៅតែជាមន្ត្រីរបស់មហាជននៅឡើយក្នុងពេលដែលអ្នកស្រាវជ្រាវប្រវត្តិសិល្បករចំនួនដើមខ្លះកំពុងស្វែងរកការពិតជុំវិញរឿងរ៉ាវមួយនេះលោកបឺតសម្រេចថាបងប្រុសគឺលោកស៊ីនច័ន្ទឆាយាធ្លាប់ធ្វើឲ្យរូបលោកអន់ចិត្តហើយមិនហ៊ានរំលឹករឿងមួយនេះជាបន្តទៀតនោះទេតាមរយៈបទសម្ភាសន៍ដល់អ្នកសារព័ត៌មានក្នុងស្រុកមួយកាលពីថ្ងៃទី13ខែកក្កដាឆ្នាំ2023លោកបឺតសម្រេចបាននិយាយថាមុនឆ្នាំ2015ពោលគឺពេលដែលកូនប្រុសច្បងរបស់លោកគឺលោកស៊ីនច័ន្ទឆាយាពោលគឺពេលដែលកូនប្រុសច្បងរបស់លោកស៊ីនស៊ីសមុទ្រគឺលោកស៊ីនច័ន្ទឆាយាមិនទាន់ស្លាប់ហើយលោកជ្រៀងនៅភោជនីយដ្ឋានឈុកទឹបរូបលោកបានស្កាត់ទៅជួបដើម្បីសារភាពថារូបលោកនិងស៊ីនច័ន្ទឆាយាគឺជាបងប្អូននឹងគ្នាបង្កើតប៉ុន្តែត្រូវបងក្រវេះដៃចេញរួចចង្អុលមុខហើយស្ដីឲ្យថានិយាយអីឈួតឈួតអញ្ចឹងបិទសម្រាប់បានលើកឡើងថាខ្ញុំធ្លាប់និយាយប្រាប់គេថាខ្ញុំជាកូនបង្កើតរបស់ប៉ាស៊ីនស៊ីសមុទ្រតែភាកច្រើនគេអត់ជឿទេរហូតដល់គ្រូបង្រៀនយើងផ្ទាល់ក៏អត់ជឿដែរជាពិសេសបងធំស៊ីនច័ន្ទឆាយាកាលហ្នឹងខ្ញុំទៅសារភាពចំពោះមុខគាត់ផ្ទាល់ហើយសំពះអង្វរគាត់តែក្រវាសយើងចេញខ្ញុំអន់ចិត្តខ្លាំងណាស់តាំងពីហ្នឹងមកខ្ញុំលែងនិយាយអីទាំងអស់អតីតកីឡាករប្រដាល់ល្បីឈ្មោះលោកបឺតសម្រេចបានទម្លាយរឿងរ៉ាវផ្ទាល់ខ្លួនកាលពីខែមិថុនាឆ្នាំ2023តាមរយៈកម្មវិធីកំសាន្តមួយដែលមានឈ្មោះថាចម្រៀងគ្រួសារខ្មែរពេលនោះលោកអះអាងថាម្ដាយរបស់លោកឈ្មោះធីមវជ្ជរាហើយឪពុករបស់លោកគឺអធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រដោយលោកគឺជាកូនអត់ខាន់ស្លាម្នាក់ក្រោយពេលទម្លាយរឿងរ៉ាវមួយនេះលោកបឺតសម្រេចក៏ទទួលបានជំនួយឧបត្ថម្ភជាផ្ទះនិងការឡើងច្រៀងចម្រៀងតាមកម្មវិធីផ្សេងៗពីសំណាក់អ្នកដែលជឿជាក់ថារូបលោកពិតជាកូនប្រុសបង្កើតរបស់លោកតាស៊ីនស៊ីសមុទ្របាទនេះគឺជារឿងពិតមួយដែលរូបលោកលាក់បាំងអស់រយៈពេលច្រើនឆ្នាំមកហើយដែលត្រូវបងប្រុសក្រវាសដៃចេញដែលលោកបាននិយាយថាស្ខំស្កាត់ទៅជួបដើម្បីសារភាពប្រាប់ការពិតទៅដល់បងប្រុសស៊ីនច័ន្ទឆាយាតែជួបនៅរឿងអន់ចិត្តបំផុតមួយរហូតមកទល់នឹងពេលបច្ចុប្បន្ននេះទៅវិញបាទសូមបញ្ជាក់ផងដែរថារឿងរបស់លោកបឺតសម្រេចនៅពេលនេះនៅតែជាព័ត៌មានក្តៅមួយដែលមហាជនចង់ដឹងខ្លាំងមែនទែនគណៈពេទ្យការពិនិត្យ DNA មិនត្រូវបានធ្វើឡើងនោះទេព្រោះมันមានការព្រមព្រៀងពីសំណាក់ភរិយាដើមរបស់អធិរាជសម្លេងមាសលោកតាស៊ីនស៊ីសមុទ្រឡើយអ្វីដែលបងប្អូនមហាជននៅតែតាមដានពេលនេះគឺតាមរយៈសាកសីអ្នកដែលស្គាល់ម្ដាយបង្កើតរបស់លោកបឺតសម្រេចនិងអ្នកពាក់ព័ន្ធមួយចំនួនទៀត
ហើយអ្នកសារព័ត៌មានក្នុងស្រុកកំពុងតែស្រង់យកនូវទិន្នន័យផ្សេងៗដើម្បីមកបញ្ជាក់ថាជាការពិតឬក៏យ៉ាងណាបាទដូច្នេះសម្រាប់ព័ត៌មានទី1នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្ថបទដែលមានចំណងជើងថាសុគន្ធនីសាប្រឹងកើបលុយសំខាន់ជាងយកកូនបន្តពូជនៅសល់75ខែទៀតប៉ុណ្ណោះតារាចម្រៀងសុគន្ធនីសានឹងប្រពន្ធខូបស្នេហ៍របស់ខ្លួនជាមួយនឹងស្វាមីគម្រប6ឆ្នាំនៅថ្ងៃទី1ខែធ្នូឆ្នាំ2023ហើយគេជឿជាក់ថានៅឆ្នាំនេះរូបនាងមានពិធីជួបជុំគ្រួសារជាលក្ខណៈឯកជនដោយទៅនឹងឆ្នាំមុនដែរហើយសារដែលអ្នកគាំទ្រជូនពររូបនាងនោះក៏ដដែលដូចជារាល់ដងនោះគឺឲ្យរូបនាងសម្រេចបំណងការពពោះកូនទី1ប៉ុន្តែសារមួយនេះធ្វើឲ្យក្រុមគ្រួសាររបស់នាងទាំងសងខាងរងចាំលទ្ធផលឡើងផ្សារភ្នែកអស់ទៅហើយដោយសារតែនៅទីបំផុតនីសាដែលបានចេញចូលមន្ទីរសម្ភពមួយជាញឹកញាប់កាលពីចុងឆ្នាំ2022នោះនាងបានប្រាប់ទៅកាន់អ្នកគ្រប់គ្រងរបស់ខ្លួនថាអត់អាលីងសម្រាប់ឆ្នាំ2023នេះនីសានៅតែតាំងចិត្តយកកូនតទៅទៀតពោលគឺរក្សាផែនការដូចជាឆ្នាំចាស់ប៉ុន្តែតាមសកម្មភាពជាក់ស្ដែងសគុណនីសាហាក់នៅមិនទាន់រៀបចំខ្លួនរួចរាល់នៅក្នុងការផ្ដល់កំណើតឲ្យកូនទី1នោះទេព្រោះពេលនេះទោះបីជារដូវធ្លាក់ភ្លៀងខ្សត់ការងារចិញ្ចៀងសម្ដែងតាមឆាកតន្ត្រីទាំងឡាយនៅខេត្តក្ដីតែនាងបែរជាមមាញឹកនៅស្ទូឌីយោទៅវិញគឺធ្វើជាគណៈកម្មការក្នុងកម្មវិធី Cambodian Idol Junior រដូវកាលទី2ដោយចាប់ដៃជាមួយនឹងសុកសេឡាលីននិងសូណូបន្ទាប់ពីបាត់ព្រៀបសវ័តនិងសុកស្រីនាងដកខ្លួនចេញអ្នកគាំទ្រខ្លះបាននិយាយថានីសានៅតែចង់កើប្រាក់ចំណូលពីសិល្បៈទាំងរដូវប្រាំងនិងរដូវវស្សាហើយបើនៅតែបែបនេះតទៅទៀតនោះតារារូបនេះអាចនឹងប្រឈមដូចទៅនឹងមាសសុកសភាដែលមានស្វាមី16ឆ្នាំក៏ប៉ុន្តែគ្មានកូនមួយគ្រាប់មិនខានដែលរឿងមួយនេះកើតឡើងមកពីរូបនាងជ្រើសរើសវិធីពន្យាពេលយកកូនច្រើនឆ្នាំពេកនេះឯងប៉ុន្តែនីសាហាក់បីដូចជាមិនខ្លាចអត់កូនជារៀងរហូតនោះទេព្រោះនាងថាតារាខ្លះដូចជាសកុនកញ្ញាជាដើមរៀបការហើយមានកូនតែម្ដងព្រោះត្រូវការកូនតែរូបនាងចង់ឲ្យកូនមានទៅតាមគម្រោងផែនការច្បាស់លាស់ទើបចេះតែអត់ទាន់បានដែលការវិចារបែបនេះត្រូវបានគេសង្ស័យថាអ្នកនាងសគុណនីសាចង់ផ្ដល់កំណើតកូនទី1លើទឹកដីអាមេរិកពោលគឺសម្រាលភ្លៀមបានសញ្ជាតិអាគាំងភ្លៀមតែម្ដងទើបធ្វើឲ្យរូបនាងស្ទាក់ស្ទើររឿងយកកូនងាអស់រយៈពេលជាច្រើនឆ្នាំបែបនេះគឺទើបតែឆ្នាំ2021ទេដែលនីសាប្រកាសយកកូនប៉ុន្តែដោយសារតែពេលនោះរូបនាងកើតកូវីដ -19 ត្រូវខកខានហើយរៀបចំគម្រោងយកកូនជាលើកទី2នៅឆ្នាំ2022ក៏មិនបានដូចចិត្តទៀតហេតុនេះនៅឆ្នាំ2023នេះបើរូបនាងនៅតែអត់ទាន់ពពោះទៀតនោះមានន័យថារូបនាងអាចនឹងត្រូវបានគេរាប់បញ្ចូលជាតារាដែលរៀបការប្តីច្រើនឆ្នាំតែប្រឈមអត់កូននោះដែរជាមិនខានប្រភពបានដឹងថាសគុណនីសាអាចនឹងបានតំណែងថ្មីថែមទៀតនៅលើកៅអីធំ2សំខាន់របស់នាងជាខូចនៅក្នុងកម្មវិធី The Voice Kids Cambodia រដូវកាលទី3
និងជាចាចពីកម្មវិធី Cambodian Idol រដូវកាលទី2ក៏ព្រោះតែថកែមិនចង់ឲ្យរូបនាងចាក់ចេញជាលើកទី2នោះទេក្រោយមានព័ត៌មានថាផលិតកម្មរៀមនិង Galaxy ចង់បានរូបនាងខណៈពេលដែល Town ចង់ឲ្យរូបនាងទៅហើយមកវិញយ៉ាងណាសកុននិសាហាក់គ្មានគម្រោងចេញពីហង្សមាសម្ដងទៀតឡើយបើទោះបីជាពេលនេះនាងគ្មានដៃគូយល់ចិត្តក្រោយពេលព្រៀបសវត្តចាក់ចេញក្តីដោយឡែកអ្នកដែលជំនាញសិល្បៈបានលើកឡើងថាសកុននិសាក៏មិនខុសពីអោកសកុនកញ្ញាសុវិសានិងពេជ្រសុភានោះទេពលគឺរយៈពេលចុងក្រោយរូបនាងមិនសូវជាលេចធ្លោដូចជាមុនពេលមានស្វាមីឡើយបើទោះបីជាដើម្បីស្ដារនិងពង្រឹងអាជីពចម្រៀងឡើងវិញនិសាសុកចិត្តផ្អាកពីការងារថតភាពយន្តទាំងស្រុងក្តីតែអ្នកខ្លះយល់ឃើញថានិសាមិនពឹងលើប្រាក់ចំណូលពីអាជីពចម្រៀងដូចជាពីមុនឡើយព្រោះស្វាមីរបស់នាងជាអ្នកចំនួនម្នាក់មានទ្រព្យក៏មិនធម្មតាមានន័យថាបើទោះបីជារូបនាងឈប់ច្រៀងក៏មិនខ្វះលុយចាយដែរប៉ុន្តែការស្រឡាញ់អាជីពចម្រៀងដែលប្រឹងប្រែងតស៊ូអស់រយៈពេល10ឆ្នាំមកនេះទើបរូបនាងមិនកំណត់អំពីការចេញទៅរស់នៅរដ្ឋ Boston សហរដ្ឋអាមេរិកជាលើកទី2របស់ស្វាមីនោះឡើយក្រៅពីសកុននិសាតារាដែលយកស្វាមីជាអ្នកជំនន់ខ្មែរអាមេរិកមានដូចជាអ្នកនាងអំពរទេវីកឹមលក្ខណាវ៉េតរតនានិងសារាយសក្កណាជាដើមទស្សនិកជនមួយចំនួនលើកឡើងថាមានគូស្នេហ៍មិនតិចនោះទេដែលរៀបការរួចគ្មានកូនធ្វើឲ្យចំណងស្នេហាពួកគេប្រេះឆាជាបន្តបន្ទាប់ហេតុនេះគេចាំមើលថានិសាដែលរៀបការប្តីច្រើនឆ្នាំអត់កូនបែបនេះអាចនឹងមិនធ្វើឲ្យបំណងស្នេហាពួកគេគេចផុតអំពីភាពរង្គោះរង្គើបានដែរឬទេបើនៅតែគ្មានកូនបន្តពូជបែបនេះប្រភពបានឲ្យដឹងថាការធ្វើជាគ្រូបង្វឹកនិងគណៈកម្មការនោះនិសាក៏ដូចជាតារាមួយចំនួនទៀតរបស់ហងមាសដែលអង្គុយកៅអីពិសេសនោះដែរពោលគឺពួកគេទទួលបានថវិកាចំនួន$6,000នៅក្នុងមួយរដូវកាលបាននេះគឺជាសកម្មភាពដែលគេកំណត់បានថាសកុននិសាមិនសូវជាខ្វាយខ្វល់អំពីការយកកូននោះទេរូបនាងប្រឹងតែពីកើបលុយទាំងរដូវភ្លៀងនិងរដូវក្តៅបាទសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe ក្នុងចុងក្រោយជូនពរដល់ពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង